ខ្ញុំបានលោកគ្រូមហាជុំសូមធ្វើអភិវឌ្ឍនកិច្ចចំពោះសម្តេចទ្រង់អយុធ្យាលោកជំទាវលោកស្រីអ្នកនាងកញ្ញាបងប្អូនកូនក្មួយសិស្សគុណរបស់លោកគ្រូមហាជុំទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់ដ៏ជ្រាលជ្រៅពេញក្រៅបេះដូងរបស់លោកគ្រូនៅក្នុងរាត្រីថ្ងៃច័ន្ទណាបាទខ្ញុំនឹងទស្សទាយរាសីប្រចាំថ្ងៃជូនដល់បងប្អូនកូនក្មួយសរុបតែម្ដងឆ្នាំទាំង12គឺឆ្នាំជូតឆ្លូវខាលថោះរោងម្សាញ់មមីមម៉ែវករកាថាតើឆ្នាំទាំង12រាសីប្រចាំនៅថ្ងៃអង្គារស្អែកនេះឡើងឬមួយក៏ចុះឬមួយក៏ធ្លាក់ឬមួយក៏យ៉ាងណាហើយយើងមានអ្វីរឿងអីខ្លះហើយយើងប្រើពណ៌អីបានល្អណាបាទហើយខ្ញុំនឹងជម្រាបជូនលោកអ្នកនៅខែឆ្នាំទាំង12អញ្ចឹងសូមឲ្យបងប្អូនកូនក្មួយទាំងអស់ដែលកំពុងតាមដានទស្សនានេះរងចាំមើលទាំងអស់គ្នាបាទរងចាំមើលទាំងអស់គ្នាណាមិនសួរក៏បានដែរថាថ្ងៃនេះគឺលោកអ្នកមើលទៅគឺបានដឹងទាំងអស់គ្នានៅថ្ងៃស្អែកគឺលោកអ្នកដឹងហើយអំពីរាសីប្រចាំថ្ងៃណាបាទអញ្ចឹងចូលមើលឲ្យច្រើនតិចទៅហើយក៏ share ឲ្យបានច្រើនតិចទៅលោកគ្រូនឹងចាប់ផ្ដើមទស្សទាយជូនតែម្ដងហើយសូមអាន comment បន្តិចភាពជីវ័នហើយលោកគ្រូអរគុណកូនអូនកាជម្រាបសួរលោកគ្រូអ៊ំហៀងឈុកបឹងអរគុណលោកគ្រូសាធុសាធុបាទអរគុណហើយនឹងកូនចៅដទៃទៀតដែលកំពុងតែ live ណាបាទខែឆ្នាំកុំអាលសួរណាកូនចៅណាគឺខ្ញុំនឹងជម្រាបជូនទាំងអស់គ្នាតែម្ដងបាទអត់អីទេណាអត់បញ្ហាទេអញ្ចឹងខ្ញុំនឹងជម្រាបជូនឥឡូវនឹងហើយមិនអូបន្លាយយូរទេខ្ញុំទាំងទូទាយនៅខែឆ្នាំទាំង12ប្រចាំថ្ងៃអង្គារទី10ខែអង្គារ11ខែ10 2022ស្អែកនេះណាបាទចង់ដឹងថាកូនចៃសិស្សគុណយើងនឹងស្អែកនឹងឡើងចុះធ្លាក់ចុះអីនឹងគឺសូមរងចាំទស្សនាទាំងអស់គ្នាណាកូនចៃណាបាទអរគុណដល់កូនរីករាយជានិច្ចអរគុណដល់កូនបុផាអរគុណដល់កូនពើឧត្តមបាទព្រមទាំងកូនចៅដទៃទៀតណារងចាំមើលទាំងអស់គ្នាខ្ញុំនឹងទូទាយជូនថាខែឆ្នាំទាំង12ប្រចាំនៅថ្ងៃអង្គារនេះឡើងក៏ចុះអរគុណណាកូនចៅណាបាទអញ្ចឹងខ្ញុំនឹងចាប់ផ្ដើមទូទាយជូនតែម្ដងហើយសូមឲ្យបងប្អូនកូនក្មួយសិស្សគុណទាំងអស់បាននៅលៀបជ័យចម្រើនជោគជ័យណាច័ន្ទមូលីដាច័ន្ទលីដាមនមនច័ន្ទលីដាអរគុណកូនសាធុណាកូនបាទកូនសុវិសាលធីកូនពៅមាសកូនលីណាកូនស្រីណាតកូនមីមីតកៅអូតំបាទកូនស្រីនិតបាទីកូនណៃសុជុំកូនស្រីពៅកូនវ៉ាន់ថនលោកគ្រូថ្ងៃនេះដូចជាសង្ហាណាស់បាទបាទបាទអរគុណណាស់បាទអរគុណបាទលឹមដល់នេះគាត់ថាជម្រាបសួរសូមឲ្យបាទកូនវឿនកឹមលីកូនបានខ្សែដៃមង្គលពីលោកគ្រូហើយសូមហេងបាទកូនពៅឌីអបបាដាក់សក់ហើយឃើញក្មេងបាទអរគុណកូនអរគុណណាស់បាទអញ្ចឹងខ្ញុំសូមអានខមមិនកូនចៅត្រឹមតែប៉ុណ្្នេះហើយខ្ញុំនឹងបន្ត
ទូទាយជូនតែម្ដងណាកូនចៅណាបាទអញ្ចឹងសូមឲ្យកូនចៅទាំងអស់រងចាំទស្សនាហើយនឹងរងចាំស្ដាប់ទាំងអស់គ្នាហើយជួយ share ឲ្យម្នាក់មួយម្នាក់មួយមកដើម្បីឲ្យអ្នកមើលមានការកើនបន្តិចណាហើយសូមទុកផងมันបានឆ្លោយនៅការ comment អស់ទេកូនចៅណាបាទឥឡូវនេះយើងផ្ដើមដំបូងដោយយើងចាប់ផ្ដើមពីឆ្នាំជូតតែម្ដងបងប្អូនណាបាទអញ្ចឹងបងប្អូនកូនចៅដែលកើតនៅឆ្នាំជូតរាសីរបស់អស់លោកអ្នកប្រចាំនៅថ្ងៃអង្គារជូតកូនចៅប្រុសស្រីដែលកើតនៅឆ្នាំជូតបាទកូនចៅប្រុសស្រីដែលកើតនៅឆ្នាំជូតគឺជោគជតារាសីរបស់អស់លោកអ្នកដែលកើតនៅឆ្នាំជូតរាសីរបស់លោកអ្នកមិត្តជុំណាឆ្នាំជូតរាសីមិត្តជុំបងប្អូនកូនចៅណាហើយលេខសំណាងរបស់លោកអ្នកដែលកើតនៅឆ្នាំជូតគឺលេខ488ចំណែកឯពណ៌សំណាងគឺពណ៌ខៀវឆ្នាំជូតរាសីប្រចាំមួយថ្ងៃអង្គារស្អែកនេះគឺរាសីមិត្តជុំលេខសំណាងគឺលេខ488ពណ៌សំណាងគឺពណ៌ខៀវអញ្ចឹងកូនចៅប្រុសស្រីដែលកើតនៅឆ្នាំជូតខ្ញុំសូមឲ្យលោកអ្នកខមមិនលេខ488ហើយក៏ share នៅវីដេអូលោកគ្រូមហាជុំដាក់លេខ488 share លេខ400 share វីដេអូដាក់លេខ488ហើយក៏ខមមិនលេខ488សម្រាប់កូនចៅដែលកើតនៅឆ្នាំជូតឆ្នាំជូតរាសីប្រចាំថ្ងៃរបស់លោកអ្នកសម្រាប់ថ្ងៃអង្គារគឺរាសីលោកអ្នកមិត្តជុំនៅថ្ងៃស្អែកនេះកិច្ចការងារលក់ដូររកស៊ីប្រចាំថ្ងៃរបស់អស់លោកអ្នកគឺរលូនណាគឺរលូនគឺមិនសូវជាមានឧបសគ្គណាមួយមករាំងស្ទះទេហើយក៏មិនសូវមានបញ្ហាអីដែលធ្វើឲ្យយើងឈឺក្បាលឬមួយក៏យើងលំបាកដែរបានន័យថាមុខរបរការងារគឺដំណើរការទៅល្អប្រសើរណាបាទលក់ដូររកស៊ីឬមួយក៏អ្នកជាមន្ត្រីរាជការជាអ្នកធំអ្នកចំនួនជួញដូរអីហ្នឹងគឺល្អប្រសើរថ្លៃថ្លាណាប្រព្រឹត្តទៅដោយរលូនប្រព្រឹត្តទៅដោយជោគជ័យរីកចម្រើនហេងហេងនៅក្នុងជីវិតរបស់យើងគឺយើងអត់មានអីដែលជាថាជាការឧបសគ្គទេយើងលក់ដូរក៏យើងលក់ដូរដាច់ធម្មតាអញ្ចឹងទៅយើងធ្វើអីក៏ធ្វើបានណាបាទគឺល្អជោគជ័យណាស់ការលក់ដូររកស៊ីឬមួយក៏ការងារអ្វីអ្វីផ្សេងផ្សេងទៀតសម្រាប់អស់លោកអ្នកដែលកើតនៅឆ្នាំជូតហ្នឹងគឺល្អប្រសើរហើយក៏ថ្លៃថ្លាដែរកិច្ចការដំណើរការទៅមុខគឺល្អបាទល្អណាស់លក់ដូររកស៊ីឬមួយក៏អាជីវកម្មផ្សេងផ្សេងការងារផ្សេងផ្សេងគឺរមែងប្រព្រឹត្តទៅដោយរលូនมันមានឧបសគ្គណាមួយរាំងស្ទះទេហើយបើយើងនិយាយអំពីបញ្ហាការធ្វើដំណើរទៅផ្លូវចិត្តផ្លូវឆ្ងាយវិញអ្នកកើតឆ្នាំជូតនៅថ្ងៃស្អែកនេះគឺលោកអ្នកអាចធ្វើដំណើរទៅបានដោយរលូនណាកូនចៅណាបាទលោកអ្នកអាចជើងទៅផ្លូវចិត្តផ្លូវឆ្ងាយគឺសុវត្ថិភាពទាំងទៅទាំងមកហើយបើពាក់ព័ន្ធជាមួយនឹងបញ្ហាសុខភាពវិញសម្រាប់លោកអ្នកឆ្នាំជូតនៅថ្ងៃស្អែកនេះខ្ញុំសូមឲ្យលោកអ្នកមានការប្រុងប្រយ័ត្នបន្តិចណាកូនចៅណាបាទអ្នកកើតឆ្នាំជូតនៅថ្ងៃស្អែកនេះគឺប្រយ័ត្នសុខភាពលោកអ្នកអាចឈឺណាបាទលោកអ្នកអាចឈឺអញ្ចឹងសុខភាពរបស់យើងគឺមិនសូវជាល្អប្រមាណទេនៅថ្ងៃស្អែកនេះ
ចឹងខ្ញុំសូមឲ្យលោកអ្នកដែលកើតឆ្នាំជូតនៅថ្ងៃស្អែកហ្នឹងមានការប្រុងប្រយ័ត្នបន្តិចទៅក្រែងលោយើងឈឺណាមិនមែនខ្ញុំគ្រូមហាជុំហ្នឹងដាក់ទំនាយឬមួយក៏ដាក់បណ្ដាសាឲ្យលោកអ្នកឈឺទេប៉ុន្តែប្រយ័ត្នខ្លាចឈឺណាបាទចឹងយើងការពារសុខភាពឲ្យបានច្រើនបន្តិចទៅអ្នកកើតឆ្នាំជូតហើយបើសិនជាអ្នកលក់ដូររកស៊ីឬមួយក៏អ្នកប្រកបនៅមុខរបរផ្សេងផ្សេងប្រយ័ត្នប្រយែងតិចចំពោះបុគ្គលិកឬមួយក៏អ្នកដែលជួយកិច្ចការវាអាចបាត់បង់ហើយក៏ខាតបង់របស់ណាមួយដោយមានការកេងចំណេញមានការកេងប្រវ័ញ្ចពីការរកស៊ីរបស់យើងណាបាទឧបមាថាយើងរកស៊ីអញ្ចឹងមានបុគ្គលិកយើងគេលួចរបស់លួចអីអញ្ចឹងធ្វើឲ្យយើងខាតបង់ណាចឹងខ្ញុំសុំឲ្យកូនចៅកើតឆ្នាំជូតនឹងមានការប្រយ័ត្នប្រយែងចំនួន2បញ្ហាទី1គឺសុខភាពបញ្ហាទី2គឺការខាតបង់នឹងបែរថាប្រយ័ត្នអ្នកដែលនៅចិត្តខ្លួនឬមួយក៏អ្នកដែលយើងប្រគល់ភារកិច្ចឲ្យនឹងគាត់លួចឬមួយក៏កេងបន្លំរបស់យើងធ្វើឲ្យយើងខាតបង់ណាបាទហើយបើរឿងរ៉ាវស្នេហាវិញអ្នកកើតឆ្នាំជូតគឺអត់មានបញ្ហាអីទេគឺរលូនប្រសើរធម្មតាអត់មានឈ្លោះប្រកែកឬមួយក៏អត់មានបង្ករឿងបញ្ហាអីទេណាអ្នកកើតឆ្នាំជូតគឺមានគេហៅថាស្នេហាផ្អែមល្ហែមស្នេហារលូនណាឈ្លោះគ្នាក៏ត្រូវរើគ្នាវិញដែរឬមួយក៏អត់អីទេមានការយល់ចិត្តគ្នាស្រឡាញ់គ្នាណាបាទបងស្រឡាញ់អូនអូនស្រឡាញ់បងអីចឹងទៅណាយើងយកចិត្តគ្នាយើងសាសងគ្នាយើងអត់ឱនឲ្យគ្នាទៅវិញទៅមកចឹងទៅណាអត់មានអីដែលជាការរាំងស្ទះអត់អីដែលជាការពិបាកអីទេគឺសូមឲ្យយើងនឹងសុខសប្បាយសុខចម្រើនហេងហេងនៅក្នុងជីវិតរបស់យើងអញ្ចឹងអ្នកដែលកើតឆ្នាំជូតគឺល្អហើយជោគជ័យហើយរីកចម្រើនណាបាទអញ្ចឹងត្រឡប់មកវិញអ្នកដែលកើតឆ្នាំជូតលេខសំណាងប្រចាំនៅថ្ងៃអង្គារហ្នឹងគឺលេខ488ពណ៌សំណាងគឺពណ៌ខៀវអញ្ចឹងលោកអ្នកប្រយ័ត្ន2យ៉ាងមួយយ៉ាងទី1នោះគឺសុខភាពមួយយ៉ាងទី2នោះប្រយ័ត្នគេកេងបន្លំទ្រព្យសម្បត្តិយើងធ្វើឲ្យយើងបាត់បង់ឬធ្វើឲ្យយើងខាតបង់នៅប្រការណាមួយអញ្ចឹងអ្នកដែលកើតឆ្នាំជូតសូមខមមិនលេខ488ហើយ share នៅវីដេអូលោកគ្រូមហាជុំដាក់លេខ488លោកគ្រូមហាជុំសូមជូនពរឲ្យកូនចៅប្រុសស្រីទាំងអស់ដែលកើតនៅឆ្នាំជូតនឹងសូមឲ្យជួបប្រទះតែនឹងសំណាងល្អជួបប្រទះតែនឹងលាភជ័យសុខចម្រើនចាប់ពីពេលនេះតរៀងទៅខ្ញុំសូមជូនពរណាកូនចៅប្រុសស្រីដែលកើតឆ្នាំជូតទទួលលាភទទួលជ័យខមមិនលេខ488 share នៅវីដេអូលោកគ្រូមហាជុំដាក់លេខ488ដូចគ្នាណាកូនចៅណាបាទសូមឲ្យមានលាភសូមឲ្យមានជ័យសូមឲ្យបំណងអ្វីបានដូចបំណងប៉ងប្រាថ្នារបស់អស់លោកអ្នកទីចោះយើងបញ្ចប់នៅឆ្នាំជូតត្រឹមប៉ុណ្្នឹងយើងបន្តទៀតសម្រាប់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវឆ្នាំឆ្លូវរាសីប្រចាំថ្ងៃអង្គារគឺរាសីរបស់លោកអ្នកក៏មធ្យមដែរណាកូនចៅណាបាទឆ្នាំឆ្លូវរាសីរបស់លោកអ្នកក៏មធ្យមដែរសម្រាប់ថ្ងៃស្អែកណាលេខសំណាងគឺលេខ651ពណ៌សំណាងគឺពណ៌ក្រហមឆ្នាំឆ្លូវលេខសំណាង651
ពណ៌សំណាងគឺពណ៌ក្រហមអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំឆ្លូវសូមឲ្យលោកអ្នកខមមិនលេខសំណាងគឺលេខ651ហើយ share នៅវីដេអូលោកគ្រូមហាជុំដាក់លេខ651ដូចគ្នាអញ្ចឹងរាសីប្រចាំថ្ងៃអង្គារស្អែកនេះលោកអ្នកដែលកើតនៅឆ្នាំជក់គឺមត្យមណាបាទអញ្ចឹងចំពោះកិច្ចការងារលក់ដូររកស៊ីចំពោះកិច្ចការងារផ្សេងផ្សេងនៅក្នុងដំណើរការអាជីវកម្មប្រចាំថ្ងៃរបស់យើងណាបាទគឺអត់មានអីដែលជាការរាំងស្ទះទេគឺល្អប្រសើររលូនណាបាទរលូនគឺអត់មានអីទេអ្នកកើតឆ្នាំឆ្លូវនៅថ្ងៃស្អែកហ្នឹងគឺការងារបាទការងារក៏ល្អហើយក៏ការលក់ដូររកស៊ីឬមួយក៏កិច្ចការផ្សេងផ្សេងប្រចាំថ្ងៃរបស់យើងហ្នឹងគឺល្អប្រសើរណាបាទអត់មានការរាំងស្ទះទេបើទោះបីជាយើងមិនបានផលចំណេញច្រើនពីការងារលក់ដូររកស៊ីនឹងក៏ពិតមែនប៉ុន្តែវាក៏ជាប្រការដែលល្អប្រសើរណាស់សម្រាប់យើងដែលកើតឆ្នាំឆ្លូវគឺយើងរលូនយើងអត់ប្របាក់ចិត្តណាបាទបើលក់ដូរមិនសូវដាច់ទេក៏ប៉ុន្តែយើងក៏មិនខាតបង់ដែរយើងទូទាត់លាត់សោចអស់យើងចំណេញតិចតួចណាអញ្ចឹងអ្នកដែលកើតនៅឆ្នាំឆ្លូវនៅថ្ងៃស្អែកនេះគឺល្អប្រសើរណាស់ចំពោះការលក់ដូរមុខរបរទទួលទានប្រចាំថ្ងៃអីហ្នឹងគឺអត់មានអីដែលជាការមួយដែលលំបាកដែលជាការវេទនាការភ័យព្រួយអីទេណាបាទគឺរលូនទៅល្អប្រសើរជោគជ័យបាទចំពោះការរកស៊ីលក់ដូរប្រចាំថ្ងៃនៅថ្ងៃស្អែកនេះអញ្ចឹងលេខសំណាង651ណាអ្នកកើតឆ្នាំឆ្លូវសូមឲ្យលោកអ្នកខមមិនលេខ651 share នៅវីដេអូលោកគ្រូមហាជុំដាក់លេខ651បន្ទាប់មកទៀតនិយាយពីការធ្វើដំណើរសម្រាប់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវគឺអត់មានបញ្ហាអីទេលោកអ្នកអាចអញ្ជើញបានគ្រប់ទិសទីណាគ្រប់ខេត្តក្រុងនិគមជនបទលោកអ្នកអញ្ជើញទៅណាក៏បានដែរគឺដំណើររបស់លោកអ្នកជីវិតរបស់លោកអ្នកគឺល្អណាស់បាទធ្វើដំណើរទៅណាក៏ទៅទៅអត់អីទេគឺសុខសวัสดิភាពប៉ុន្តែដូចខ្ញុំជំរាបឲ្យជំរាបទៀតខ្ញុំសូមអេតជូនបន្តិចមិនថាខ្ញុំគ្រូមហាជុំនឹងជំរាបប្រាប់ដល់កូនចៅសិស្សគុណថាអូលោកអ្នកសុវត្ថិភាពនៅក្នុងការធ្វើដំណើរហើយលោកអ្នកអត់គ្រប់ច្បាប់ចរាចរណ៍ហើយលោកអ្នកបើកលឿនអីហ្នឹងអានឹងមានបញ្ហាខ្ញុំអត់ដឹងទេណាបាទប្រយ័ត្នតែប្រាប់ថាអូសុវត្ថិភាពនៅក្នុងការធ្វើដំណើរហើយលោកអ្នកស្រាប់ជិះឡានវឹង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 វូវូទៅអត់គ្រប់ច្បាប់ចរាចរណ៍អីទៅអត់មានការអត់ជាស្រ័យអីគ្នាទៅបត់ចែងអីចឹងទៅវាក៏ជាការមួយដែលរាំងស្ទះវាជាការមួយដែលធ្វើឲ្យយើងនឹងលំបាកដែរអញ្ចឹងខ្ញុំចង់ជម្រាបជូនថាកូនចៅសិស្សគុណទាំងអស់ដែលបានឮរឿងសុវត្ថិភាពនឹងក៏ត្រូវប្រយ័ត្នខ្លួនឯងដែរណាបាទអញ្ចឹងចំពោះការធ្វើដំណើរទីជិតទីឆ្ងាយសម្រាប់លោកអ្នកដែលកើតឆ្នាំឆ្លូវគឺអត់មានអីទេគឺរលូនគឺចម្រើនសុខសុខចម្រើនណាហេងហេងអត់មានអីដែលជាការរាំងស្ទះអត់មានអីដែលជាឧបសគ្គទេចំពោះការធ្វើដំណើរហើយបើនិយាយពីបញ្ហាសុខភាពវិញគឺលោកអ្នកដែលកើតនៅឆ្នាំឆ្លូវហ្នឹងនៅថ្ងៃស្អែកហ្នឹងគឺអត់មានអីទេសុខភាពរបស់លោកអ្នកក៏ល្អដែរអត់មានអីដែលជាការព្រួយបារម្ភដែលគួរឲ្យកត់សម្គាល់ទេបានន័យថាសុខភាពល្អគឺអត់មានឈឺគ្រុនអត់មានអីដែលជាការរំខានអីទេបាទបើថារលូនល្អបាទសម្រាប់ខែឆ្នាំសម្រាប់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវហ្នឹងគឺល្អណាស់សុខភាពអត់អីទេរឿងរ៉ាវស្នេហាវិញយ៉ាងម៉េចដែរបាទរឿងរ៉ាវស្នេហាវិញលោកអ្នកដែលកើតនៅឆ្នាំឆ្លូវនៅថ្ងៃស្អែកនេះសូមឲ្យមានការប្រុងប្រយ័ត្ន
ឲ្យបានច្រើនបន្តិចណាពីព្រោះថាពាក្យសម្ដីដែលយើងនិយាយទៅកាន់អ្នកដទៃហ្នឹងឬមួយក៏ទៅកាន់គូស្នេហ៍ហ្នឹងមានប្តីប្រពន្ធមានគូសង្សារហ្នឹងគឺវាមិនសូវជាគេហៅថាល្អប្រមាណទេស្អែកហ្នឹងណាអញ្ចឹងយើងប្រយ័ត្នប្រយែងគេលោថាដៃគូរបស់យើងគាត់ប្រកាន់យើងវានាំឲ្យឆ្លោះឲ្យប្រកែកណារឿងតូចវាខ្លាយទៅជារឿងធំអារឿងមិនគួរកើតសោះហ្នឹងក៏វាអាចកើតបានដែរអញ្ចឹងខ្ញុំសូមឲ្យកូនចៅដែលកើតនៅឆ្នាំឆ្លូវហ្នឹងនៅថ្ងៃស្អែកហ្នឹងគឺប្រយ័ត្នប្រយែងតិចទៅចំពោះពាក្យសម្ដីចំពោះកាយវិការនិយាយទៅគេលោវាប៉ះទៅដល់អ្នកដែលមកខាងទៀតហ្នឹងធ្វើឲ្យគេខឹងធ្វើឲ្យគេស្អប់ធ្វើឲ្យគេអីអញ្ចឹងដាក់យើងអញ្ចឹងទៅណាបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំឆ្លូវគឺប្រយ័ត្នរឿងស្នេហាបន្តិចណាប្រយ័ត្នពាក្យសម្ដីប្រយ័ត្នអីចឹងទៅអញ្ចឹងសរុបមកវិញលោកអ្នកដែលកើតនៅឆ្នាំឆ្លូវគឺរាសីប្រចាំថ្ងៃអង្គាររាសីរបស់លោកអ្នកគឺមិត្តជុំលេខសំណាង651ពណ៌សំណាងគឺពណ៌ក្រហមលោកអ្នកគឺមានលៀបលោកអ្នកគឺមានជ័យអីធម្មតាប៉ុន្តែខ្ញុំសូមឲ្យលោកអ្នកមានការប្រុងប្រយ័ត្នបន្តិចពាក់ព័ន្ធជាមួយនឹងពាក្យសម្ដីដែលយើងនិយាយទៅកាន់គូស្នេហ៍អីចឹងទៅណាកូនចៅណាកុំឲ្យមានការឈ្លោះប្រកែកគ្នាច្រើនហើយកុំឲ្យមានការទាស់គ្នាបានច្រើនដែរវាខាតលៀបវាខាតប្រយោជន៍វាធ្វើឲ្យយើងនឹងមិនសូវល្អអញ្ចឹងតមពាក្យតមសម្ដីឲ្យមានការអត់ធ្មត់បើសិនជាខាងភរិយានិយាយមិនសមរម្យមកលើយើងយើងក៏អត់ធ្មត់ទៅហើយបើខាងស្វាមីនិយាយមិនសមរម្យមកលើយើងយើងអត់ធ្មត់ទៅណាបាទពីព្រោះថាមនុស្សលោកយើងមិនមែនដុំថ្មទេការអារម្មណ៍ផ្លូវចិត្តវាតែងតែប៉ះទង្គិចគ្នាវាតែងតែប៉ះពៀគ្នាបន្តិចបន្តួចអីចឹងហើយណាកូនចៅណាបាទអញ្ចឹងសូមឲ្យកូនចៅសំណាងល្អជោគជ័យទៅអ្នកកើតឆ្នាំជូតកុំភ្លេច comment 651ដែលជាលេខសំណាងហើយ share នៅវីដេអូគ្រូមហាជុំដាក់លេខ651ទៀតនោះលោកអ្នកមានលៀបនោះលោកអ្នកនឹងមានជ័យហើយលោកអ្នកប្រាថ្នានៃកិច្ចការអីគឺរមែងទទួលបាននៅលៀបជ័យដោយបំងរបស់លោកអ្នកលោកគ្រូសូមជូនពរណាបាទអរគុណយើងបញ្ចប់ឆ្នាំជូតត្រឹមប៉ុណ្ណឹងខ្ញុំសូមបន្តដល់កូនចៅកូនសិស្សគុណទាំងអស់ដែលកើតនៅឆ្នាំខាលឆ្នាំខាលរាសីរបស់លោកអ្នកប្រចាំនៅថ្ងៃអង្គាររាសីលោកអ្នកដែលកើតនៅឆ្នាំឆ្លូវអសំទោសឆ្នាំខាលឆ្នាំខាលគឺរាសីឡើងខ្ពស់ត្រដែតរាសីដែលកើតនៅឆ្នាំខាលគឺឡើងខ្ពស់ត្រដែតណាបងប្អូនណាគឺឡើងខ្ពស់ត្រដែតលោកអ្នកដែលកើតឆ្នាំខាលលេខសំណាងគឺលេខ795ពណ៌សំណាងគឺពណ៌សអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំខាលខ្ញុំសូមឲ្យលោកអ្នកដែលកើតនៅឆ្នាំខាលនឹងខមមិនលេខសំណាងមួយទៅកូនចៅណាគឺលេខ795ហើយពណ៌សំណាងគឺពណ៌សណារាសីប្រចាំថ្ងៃអង្គារទី11ខែតុលានឹងគឺរាសីរបស់លោកអ្នកគឺប្រចាំថ្ងៃអង្គារនឹងគឺមិត្តជុំអោះឡើងខ្ពស់ត្រដែតសំទុះនិយាយខុសតិចណាឆ្នាំខាលគឺរាសីឡើងខ្ពស់ត្រដែតលេខសំណាងគឺលេខ795ពណ៌សំណាងគឺពណ៌សនៅថ្ងៃស្អែកនេះលោកអ្នកដែលកើតនៅឆ្នាំខាលខ្ញុំចង់ជម្រាបជូនកូនចៅសិស្សគុណទាំងអស់ឲ្យបានជ្រាបថាកិច្ចការងារលក់ដូររកស៊ីហើយឬមួយក៏កិច្ចការងារប្រកបរបរអាជីវកម្មផ្សេងផ្សេងគឺលោកអ្នកមានលៀបមានជ័យហូរចូលណាបាទលោកអ្នកលក់ដាច់ជាងមុនលោកអ្នកបានផលចំណេញច្រើនជាងមុនហើយលោកអ្នកទទួលបានម៉ូយទទួលបានអតិថិជនថ្មីហើយលោកអ្នកមានភាពសប្បាយរីករាយហើយក៏លោកអ្នកក៏សប្បាយចិត្តលោកអ្នកក៏ទទួលយកនៅអ្វីដែលជា
លៀបដែលជាសំណាងនៃយកអ្វីដែលជាជោគជ័យនៅក្នុងជីវិតរបស់យើងសម្រាប់ការប្រកបនៅកិច្ចការងារអ្វីអ្វីហើយក៏ការលក់ដូររកស៊ីការរស់នៅក្នុងជីវភាពប្រចាំថ្ងៃឬមួយក៏កិច្ចការផ្សេងៗរបស់អស់លោកអ្នកនឹងគឺរលូនណាស់បាទសម្រាប់លោកអ្នកដែលកើតនៅឆ្នាំខាលហ្នឹងបាទរលូនជោគជ័យរីកចម្រើនសំប្រកបអត់មានអីដែលជារាំងស្ទះហើយក៏អត់មានអីដែលជាបញ្ហាណាមួយដែលមិនសំប្រកបសម្រាប់លោកអ្នកដែលកើតនៅឆ្នាំខាលនោះទេណាគឺសរុបមកវិញគេថាមានលៀបមានជ័យហេងហេងសុខសប្បាយសុខចម្រើនតែម្ដងហើយបើនិយាយអំពីការធ្វើដំណើរទៅទីជិតទីឆ្ងាយសម្រាប់លោកអ្នកដែលកើតនៅឆ្នាំខាលហ្នឹងគឺមានសុវត្ថិភាពបាទមានសុវត្ថិភាពហើយក៏លោកអ្នកដែលកើតនៅឆ្នាំខាលហ្នឹងធ្វើដំណើរទៅទីជិតទីឆ្ងាយធ្វើដំណើរទៅលិចទៅកើតទៅជើងទៅត្បូងអីហ្នឹងគឺសុវត្ថិភាពណាអត់មានអីដែលជាការរាំងស្ទះអត់មានអីជាការដែលធ្វើឲ្យយើងនឹងលំបាកឬមួយក៏យើងនឹងជួបនៅឧបសគ្គផ្សេងៗទេការធ្វើដំណើរណាទៅទីជិតទីឆ្ងាយនេះគឺល្អណាស់មានលៀបមានសំណាងហើយមានសុវត្ថិភាពទៀតហើយបើនិយាយពីបញ្ហាសុខភាពសម្រាប់លោកអ្នកដែលកើតនៅឆ្នាំខាលនឹងគឺសុខភាពរបស់យើងនឹងល្អប្រសើរអត់មានឈឺអត់មានគ្រុនអីទេហើយក៏អត់មានផលលំមោះអីដែលមកធ្វើឲ្យរំខាននៅក្នុងការរស់នៅរបស់យើងប្រចាំថ្ងៃដែរពាក់ព័ន្ធជាមួយសុខភាពហើយបើយើងនិយាយអំពីរឿងរ៉ាវស្នេហាវិញអ្នកដែលកើតឆ្នាំខាលនៅថ្ងៃស្អែកពីនេះគឺស្នេហារលូនផ្អែមល្ហែមណាបាទស្នេហារលូនផ្អែមល្ហែមជោគជ័យស្រឡាញ់គ្នាយល់ចិត្តគ្នាអត់ឱនឲ្យគ្នាហើយក៏មានការអធ្យាស្រ័យឲ្យគ្នាទៅវិញទៅមកដែរណាបាទពាក់ព័ន្ធជាមួយនឹងលោកអ្នកដែលកើតឆ្នាំខាលនឹងគឺចម្រើនជោគជ័យរីកចម្រើនគ្រប់ប្រការអត់មានអីដែលជាការរាំងស្ទះហើយអត់មានអីដែលជាបញ្ហាដែលធ្វើឲ្យយើងនឹងរំខានជាមួយនឹងបញ្ហាស្នេហាទេអញ្ចឹងសរុបមកវិញលោកអ្នកដែលកើតឆ្នាំខាលគឺរាសីសម្រាប់ថ្ងៃអង្គារបាននឹងគឺឡើងខ្ពស់ត្រដែតលេខសំណាង795ពណ៌សំណាងពណ៌សអ្វីដែលជាជីវភាពប្រចាំថ្ងៃរបស់អស់លោកអ្នកនឹងគឺរលូនគ្រប់យ៉ាងរលូនជោគជ័យគ្រប់ប្រការអត់មានអីរាំងស្ទះហើយក៏អត់មានអីដែលជាការរំខានដល់ជីវភាពរស់នៅប្រចាំថ្ងៃរបស់ពួកយើងទេអញ្ចឹងខ្ញុំសូមជូនពរជូនជ័យដល់កូនចៅប្រុសស្រីដែលកើតនៅឆ្នាំខាលសូមឲ្យមានលាភសូមឲ្យមានជ័យសូមឲ្យទទួលបាននៅអ្វីដែលជោគជ័យគ្រប់ប្រការទាំងអស់ណាប្រសើរជោគជ័យរីកចម្រើនហេងហេងទាំងអស់គ្នាអញ្ចឹងជូនពរណាអ្នកកើតឆ្នាំខាលគឺប្រកបជាល្អប្រកបជាជោគជ័យប្រកបជារីកចម្រើនហើយអរគុណណាកូនចៅណាបាទបន្តមកទៀតខ្ញុំសូមទូទាយជូនដល់កូនចៅដែលកើតនៅឆ្នាំថោះឆ្នាំថោះរាសីប្រចាំនៅថ្ងៃអង្គារថ្ងៃស្អែកនេះលោកអ្នកដែលកើតនៅឆ្នាំថោះគឺមិត្តជុំរាសីបាទរាសីមិត្តជុំលេខសំណាង854ពណ៌សំណាងពណ៌បៃតងបាទរាសីអ្នកកើតឆ្នាំថោះគឺរាសីមិត្តជុំបងប្អូនណាបាទពណ៌សំណាងពណ៌បៃតងលេខសំណាងគឺលេខ854អញ្ចឹងលោកអ្នកដែលកើតឆ្នាំថោះខ្ញុំសូមឲ្យលោកអ្នកខមមិនលេខសំណាង854ទៅហើយក៏ share នៅវីដេអូលោកគ្រូមហាជុំដាក់លេខ854ណាអ្នកដែលកើតឆ្នាំថោះអញ្ចឹងឆ្នាំថោះ
រាសីរបស់លោកអ្នកប្រចាំថ្ងៃអង្គារមត្យមណាបាទមត្យមអញ្ចឹងឆ្នាំថោះរាសីមត្យមលោកអ្នកធ្វើអីក៏ជោគជ័យដែរលោកអ្នកធ្វើអីក៏រីកចម្រើនដែរប្រចាំនៅថ្ងៃស្អែកហ្នឹងអញ្ចឹងកុំភ្លេចលេខសំណាង854ពណ៌សំណាងពណ៌បៃតងសូមលោកអ្នកដែលកើតឆ្នាំថោះshare នៅវីដេអូលោកគ្រូមហាជុំដាក់លេខ854ទៅហើយ comment លេខ854ដើម្បីមានលៀបមានជ័យថ្ងៃស្អែកលោកអ្នកដែលកើតនៅឆ្នាំថោះបាទលោកអ្នកដែលកើតនៅឆ្នាំថោះខ្ញុំសូមជម្រាបជូនឲ្យលោកអ្នកដែលកើតនៅឆ្នាំថោះហ្នឹងគឺនៅថ្ងៃស្អែកហ្នឹងការងារលក់ដូររកស៊ីមុខរបរលក់ដូររកស៊ីជួញដូរអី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 ហ្នឹងគឺលោកអ្នកនឹងទទួលបាននៅគេហៅថាលៀបជ័យបាននៅហេងនៅក្នុងការលក់ដូររកស៊ីនៅក្នុងការកិច្ចការប្រចាំថ្ងៃអីអីនេះគឺថាល្អប្រសើរថ្លៃថ្លាអត់មានអីដែលជាការរាំងស្ទះហើយក៏អត់មានអីដែលជាបញ្ហាសម្រាប់យើងដែរអញ្ចឹងលោកអ្នកដែលកើតឆ្នាំថោះនឹងគឺរលូនណាគឺជោគជ័យណាការងារស្អែកនឹងខ្ញុំចង់ជម្រាបជូនដល់កូនចៃសិស្សគុណគឺថាអត់មានអីដែលជាការរាំងស្ទះទេការងារលក់ដូររកស៊ីធ្លាប់លក់យ៉ាងម៉េចក៏លក់បែបហ្នឹងទៅបើទោះបីជាថាយើងមិនមានលៀបអីចូលខ្លាំងយើងមិនហេងខ្លាំងក៏យើងទទួលបាននៅគេថាផលល្អផលជាទីគាប់ចិត្តដែរសម្រាប់ការលក់ដូរប្រចាំថ្ងៃរបស់យើងហ្នឹងយើងលក់បាយយើងលក់កន្ទាវយើងលក់បបរយើងលក់ចាប់ហួយយើងលក់គ្រឿងសំណង់យើងលក់អីផ្សេងផ្សេងហ្នឹងណាបាទសម្រាប់មុខរបរហ្នឹងគឺល្អប្រសើរអត់មានឈឺក្រុនអត់មានគេហៅថាលក់មិនដាច់ឬមួយក៏បញ្ហាអីដែរណាបាទហើយអ្វីដែលបាទអ្វីដែលសំខាន់ទៀតនោះគឺលោកអ្នកដែលកើតនៅឆ្នាំនេះហ្នឹងណាកូនចៅណាបាទឆ្នាំថោះហ្នឹងគឺសម្រាប់ថ្ងៃស្អែកនេះគឺជាពេលវេលាមួយដែលលោកអ្នកនឹងហេងហ៎លោកអ្នកនឹងជោគជ័យហើយអត់អីទេណាបាទហើយធ្វើដំណើរទៅទីជិតទីឆ្ងាយក៏សំប្រកបដែរក៏រីករាយដែរអត់មានអីទេសំប្រកបរីករាយជោគជ័យណាបាទអត់មានអីដែលជាការរាំងស្ទះឬមួយក៏ជាឧបសគ្គអីទេណាបាទហើយអ្វីដែលសំខាន់ទៀតនោះសម្រាប់លោកអ្នកដែលកើតនៅឆ្នាំខាលឆ្នាំថោះបាទសុំទោសច្រឡំមាត់ណាបាទសម្រាប់លោកអ្នកដែលកើតឆ្នាំថោះហ្នឹងមិញនេះខ្ញុំបានជម្រាបជូនពីរឿងការធ្វើដំណើរហើយបញ្ហាសុខភាពអ្នកកើតឆ្នាំថោះថ្ងៃស្អែកនេះអត់មានអីទេណាអត់មានអីទេគឺធម្មតាអត់ឈឺអត់គ្រុនសុខភាពល្អណាបាទប្រសើរអត់ឈឺអត់គ្រុនទេគឺសុខភាពល្អធម្មតាអត់មានបញ្ហាអីដែលជាការធ្វើឲ្យយើងលំបាកឬមួយក៏មានបញ្ហារំខានដោយសារផ្នែកសុខភាពអត់មានទេរឿងរ៉ាវស្នេហាក៏អត់អីដែរបាទរឿងរ៉ាវស្នេហាក៏អត់មានអីដែរក៏មានការផ្អែមល្ហែមហើយក៏មានការយោគយល់គ្នាមានការអធ្យាស្រ័យឲ្យគ្នាហើយក៏មានការគេហៅថាត្រូវរើគ្នាទៅវិញទៅមកផងដែរសម្រាប់លោកអ្នកដែលកើតនៅឆ្នាំថោះនឹងជុំវិញរឿងរ៉ាវស្នេហាប៉ុន្តែអ្នកកើតឆ្នាំថោះនៅថ្ងៃស្អែកនេះប្រយ័ត្នប្រយែងរឿងរបស់ទ្រព្យនៅក្នុងផ្ទះតិចណាបាទឆ្នាំថោះសូមឲ្យលោកអ្នកប្រយ័ត្នប្រយែងរឿងទ្រព្យសម្បត្តិនៅក្នុងផ្ទះបន្តិចណាអាចបាត់បង់ដោយប្រការណាមួយអញ្ចឹងយើងប្រយ័ត្នទៅសួរថាបាត់អីខ្ញុំអត់ដឹងទេប៉ុន្តែខ្ញុំថាសូមឲ្យប្រយ័ត្នពីព្រោះជើងលេខគេបានប្រាប់ថាឲ្យប្រយ័ត្នប្រយែងអញ្ចឹងយើងត្រូវតែប្រយ័ត្នប្រយែងតិចទៅក
ុំឲ្យយើងមិនប្រយ័ត្នទេវាអាចធ្វើឲ្យយើងនឹងវាមានបញ្ហារំខានវាធ្វើឲ្យយើងនឹងមានបញ្ហាផ្សេងផ្សេងមកពីការធ្វើប្រហែសមកពីការបាត់បង់នឹងអញ្ចឹងសរុបមកវិញលោកអ្នកដែលកើតនៅឆ្នាំថោះលោកអ្នករាសីមត្យមពណ៌សំណាងពណ៌បៃតងលេខសំណាងប្រចាំថ្ងៃគឺលេខ854ហើយអ្វីគឺល្អប្រសើរអញ្ចឹងប្រយ័ត្នតែបាត់របស់តិចតួចទេហើយយើងក៏ share នៅវីដេអូលោកគ្រូមហាជុំដាក់លេខ854ទៅយើងនឹងមានលៀបយើងនឹងមានជ័យហើយយើងនឹងបំណងពងប្រាថ្នាកិច្ចការអីហ្នឹងគឺរំែងទទួលបាននៅលៀបជ័យដូចនៅអ្វីដែលលោកអ្នកពងប្រាថ្នាសម្រាប់លោកអ្នកដែលកើតនៅឆ្នាំថោះបាទឆ្នាំថោះបានបញ្ចប់ហើយខ្ញុំសូមជូនពរណាគ្រូមហាជុំសូមជូនពរឲ្យកូនចៅដែលកើតនៅឆ្នាំថោះហ្នឹងសូមឲ្យលៀបជ័យសំណាងល្អឲ្យហេងហេងណាសូមឲ្យមានលុយកាក់ទ្រព្យសម្បត្តិហូរចូលសូមឲ្យលោកអ្នកប្រាថ្នានៅកិច្ចការអីបានល្អដូចបំណងហើយបន្តពីថោះចូលដល់ឆ្នាំរោងឆ្នាំរោងរាសីប្រចាំគឺលោកអ្នកឡើងខ្ពស់ត្រដែតឆ្នាំរោងរាសីរបស់លោកអ្នកគឺឡើងខ្ពស់ត្រដែតលេខសំណាងលេខ966ពណ៌សំណាងគឺពណ៌លឿងឆ្នាំរោងរាសីឡើងខ្ពស់ត្រដែតលេខសំណាង866ពណ៌សំណាងពណ៌លឿងឆ្នាំរោងលេខសំណាង966ពណ៌សំណាងពណ៌លឿងណាលេខសំណាង966ពណ៌សំណាងពណ៌លឿងរាសីឡើងខ្ពស់ត្រដែតនៅថ្ងៃស្អែកនេះកូនចៅដែលកើតនៅឆ្នាំរោងកិច្ចការងារលក់ដូររកស៊ីមុខរបរប្រកបអាជីវកម្មប្រចាំថ្ងៃរបស់អស់លោកអ្នកសម្រាប់ថ្ងៃស្អែកសម្រាប់អ្នកកើតឆ្នាំរោងគឺមានលៀបមានជ័យល្អប្រសើរថ្លៃថ្លាខ្ពង់ខ្ពស់ដុំដុំលក់ដូរដាច់រកស៊ីមានបានហេងហេងមានលៀបមានជ័យហូរចូលណាមានលៀបមានជ័យហូរចូលបានផលចំណេញទាំងព្រឹកសម្រាប់លោកអ្នកដែលកើតឆ្នាំរោងស្អែកនេះកិច្ចការងារអីក៏បានសំប្រកបដោយបំណងពងប្រាថ្នាលក់ដូរដាច់អ្វីអ្វីគ្រប់យ៉ាងក៏ល្អអ្វីអ្វីគ្រប់យ៉ាងក៏ប្រសើរណាអត់មានអីដែលជាការរាំងស្ទះអត់មានអីដែលជាបញ្ហាដែលធ្វើឲ្យយើងលំបាកឬមួយក៏យើងលក់មិនដាច់លក់សល់អីវ៉ាន់នេះទេគឺថាល្អជោគជ័យរីចម្រើនអ្នកលក់បាយលក់បាយដាច់អ្នកលក់កាហ្វេលក់កាហ្វេដាច់អ្នកលក់កន្ទាវលក់កន្ទាវដាច់អ្នកលក់ដីលក់ដីដាច់អ្នកធ្វើប៉ែតក៏មានអតិថិជនអ្នកជំងឺមកព្យាបាលច្រើនផងដែរណាបាទអញ្ចឹងលៀបជ័យហេងហេងសម្រាប់លោកអ្នកដែលកើតឆ្នាំរោងនៅថ្ងៃស្អែកនេះសวัสดิភាពនៅក្នុងការធ្វើដំណើរមានពេញបរិបូរណ៍អត់មានបញ្ហាណាមួយរាំងស្ទះទេគឺលោកអ្នកមានសុខសวัสดิភាពទាំងទៅទាំងមកនៅក្នុងការធ្វើដំណើរលោកអ្នកធ្វើដំណើរទៅប្រកបអារបរអាជីវកម្មលោកអ្នកធ្វើដំណើរទៅរកស៊ីលោកអ្នកធ្វើដំណើរទៅដើរកំសាន្តទីចិត្តទីឆ្ងាយគឺអត់មានអីទេសวัสดิភាពទាំងទៅទាំងមកណាសម្រាប់លោកអ្នកដែលកើតឆ្នាំរោងបញ្ហាសុខភាពវិញក៏ល្អប្រសើរដែរអត់មានឈឺអត់មានគ្រុនអីទេសុខភាពគឺល្អប្រសើរថ្លៃថ្លាហើយបើនិយាយអំពីរឿងរ៉ាវស្នេហាវិញគឺអត់អីទេរលូនណាមានការយោគយល់គ្នាការលើកលែងឲ្យគ្នាហើយក៏មានការគេហៅថាយល់ចិត្តគ្នាផ្អែមល្ហែមជាមួយគ្នាអីចឹងណាបាទបើមានការឈ្លោះគ្នាអីក៏ត្រូវរើគ្នាវិញហើយបើសិនជាមានបញ្ហាណារាំងស្ទះផ្សេងផ្សេងទៀតនោះក៏ធ្វើឲ្យយើងល្អប្រសើរឡើងវិញដែរអញ្ចឹងសរុបមកវិញលោកអ្នកដែលកើតឆ្នាំរោងរាសីរបស់លោកអ្នកគឺប្រសើរអត់មានអីពិបាកលំបិនអីទេសុខភាព
ស្នេហាសុវត្ថិភាពគឺមានទាំងអស់អញ្ចឹងដើម្បីទទួលបាននៅអ្វីទាំងអស់នោះសូមលោកអ្នកខមមិនលេខសំណាងទៅគឺលេខ966ហើយ share នៅវីដេអូលោកគ្រូមហាជុំគឺលេខ966អញ្ចឹងខ្ញុំសូមជូនពរឲ្យកូនចៅទាំងអស់ដែលកើតនៅឆ្នាំរោងសូមឲ្យមានលាភសូមឲ្យមានជ័យទៅសូមឲ្យប្រាថ្នានៅកិច្ចការអីសូមឲ្យបានសម្រេចដូចក្តីបំណងផងប្រាថ្នាណាបាទខ្ញុំសូមបញ្ចប់ឆ្នាំរោងត្រឹមប៉ុណ្្នឹងហើយខ្ញុំបន្តទូទាយជូនដល់កូនចៅសិស្សគុណបន្តទៀតដល់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់ឆ្នាំម្សាញ់រាសីរបស់លោកគឺរាសីរបស់លោកអ្នកប្រចាំថ្ងៃអង្គារនេះគឺមិត្តជុំមិត្តជុំណាកូនចៅណាមិត្តជុំហើយលេខសំណាងគឺលេខ719ពណ៌សំណាងគឺពណ៌ទឹកក្រូចពណ៌សំណាងពណ៌ទឹកក្រូចលេខសំណាងគឺលេខ719ណាលេខសំណាងគឺលេខ719ពណ៌សំណាងគឺពណ៌ទឹកក្រូចសម្រាប់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់ឆ្នាំម្សាញ់សម្រាប់នៅថ្ងៃស្អែកនេះការងារលក់ដូររកស៊ីការប្រកបរបរអាជីវកម្មផ្សេងផ្សេងឬមួយក៏កិច្ចការធ្វើអីក៏ដោយគឺយើងរលូនណាគឺយើងរលូនអត់មានអីរាំងស្ទះទេហើយក៏អត់មានរឿងអីឈឺក្បាលអីច្រើនដែរលោកអ្នកដែលកើតឆ្នាំម្សាញ់បាទបើថាល្អប្រសើរណាលក់ដូរអីធម្មតាការងារប្រចាំថ្ងៃរកស៊ីមុខរបរចិញ្ចឹមជីវិតជាមន្ត្រីរាជការជាបុគ្គលិកក្រុមហ៊ុនជាអីហ្នឹងបានន័យថាល្អប្រសើរអត់មានអីដែលជាការរាំងស្ទះទេហើយក៏អត់មានអីដែលជាបញ្ហាធ្វើឲ្យយើងរំខានដែរធ្វើឲ្យយើងឈឺក្បាលធ្វើឲ្យយើងវិលមុខអីអត់មានទេសម្រាប់លោកអ្នកកើតឆ្នាំម្សាញ់គឺល្អហើយបើនិយាយពីការធ្វើដំណើរវិញបើនិយាយអំពីការធ្វើដំណើរវិញសម្រាប់លោកអ្នកដែលកើតឆ្នាំម្សាញ់បើសិនជាយល់ល្អកុំធ្វើដំណើរផ្លូវឆ្ងាយនៅថ្ងៃស្អែកនេះលោកអ្នកអាចធ្វើដំណើរទៅបាននៅជិតជិតប៉ុន្តែបើសិនជាធ្វើដំណើរនៅផ្លូវឆ្ងាយអានឹងមិនគួរធ្វើទេហើយបើសិនជាអត់មានត្រូវធ្វើអីទេទំនេរទេអានឹងយើងនៅផ្ទះទៅណាបាទនៅផ្ទះឲ្យពេញមួយថ្ងៃទៅគេហៅថាstay at home stay at home ពេញមួយថ្ងៃទៅណាអង់គ្លេសគេថានៅខ្មែរគេថានៅផ្ទះពេញមួយថ្ងៃអង់គ្លេសខ្ញុំនិយាយអង់គ្លេសបើ stay at home full day stay at home មកនៅផ្ទះ full day ពេញមួយថ្ងៃអញ្ចឹងលោកអ្នកនៅផ្ទះឲ្យបានពេញមួយថ្ងៃទៅណាបើមិនចាំបាច់ទេប៉ុន្តែបើសិនជាចាំបាច់លោកអ្នកកើតឆ្នាំម្សាញ់ហ្នឹងក៏ត្រូវតែទៅធ្វើដំណើរទៅធ្វើការងាររកស៊ីទៅធ្វើអីអាហ្នឹងលោកអ្នកអញ្ជើញទៅបានណាបើប៉ុន្តែបើមិនចាំបាច់ទេអាហ្នឹងសង្ងំនៅផ្ទះទៅណាបាទអរគុណហើយបើនិយាយពីបញ្ហាសុខភាពលោកអ្នកកើតឆ្នាំម្សាញ់ថ្ងៃស្អែកហ្នឹងអត់អីទេសុខភាពល្អប្រសើរអត់មានឈឺគ្រុនអីទេណាបាទអត់អីទេហើយរឿងរ៉ាវស្នេហាក៏ធម្មតាដែរមិនសូវជាផ្អែមល្ហែមអីជាមួយគ្នាណាស់ណាទេប៉ុន្តែក៏មិនឆ្លោះគ្នាដែរណាអញ្ចឹងធម្មតាទេណាបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំម្សាញ់គឺរាសីមធ្យមពណ៌សំណាងពណ៌ទឹកក្រូចលេខសំណាង751អញ្ចឹងលោកអ្នកនឹងជោគជ័យលោកអ្នកនឹងរីកចម្រើនលោកអ្នកប្រាថ្នានៅកិច្ចការអីក៏បានដូចបំងផងប្រាថ្នាអស់លោកអ្នកទៅណាខ្ញុំសូមបញ្ចប់ត្រឹមឆ្នាំរោងត្រឹមប៉ុណ្ណេះហើយជូនពរជូនជ័យណាបន្តមកទៀតឆ្នាំមមីបាទឆ្នាំមមីរាសីរបស់លោកអ្នកនៅថ្ងៃស្អែកនេះក៏មិត្តជុំដែរឆ្នាំមមីរាសីប្រចាំថ្ងៃស្អែកក៏មិត្តជុំដែរលេខសំណាងគឺលេខ388ពណ៌សំណាងគឺពណ៌ទឹកប្រាក់លេខសំណាងគឺលេខ488ពណ៌សំណាងគឺពណ៌ទឹកប្រាក់ឆ្នាំមមី
លេខសំណាងគឺលេខ388ពណ៌សំណាងគឺពណ៌ទឹកប្រាក់រាសីមធ្យមលោកអ្នកកូនចៅសិស្សគុណដែលកើតនៅឆ្នាំមមីរាសីរបស់លោកអ្នកគឺមធ្យមកិច្ចការងារលក់ដូររកស៊ីអីក៏បំប្រព្រឹត្តទៅដោយរលូនអត់មានការរាំងស្ទះទេអត់មានការប្របាក់នៅក្នុងចិត្តទេណាគឺប្រព្រឹត្តទៅដោយរលូនប្រព្រឹត្តទៅដោយភាពជោគជ័យប្រព្រឹត្តទៅដោយការល្អប្រសើរណាការងារអីក៏ល្អប្រសើរការងារអីក៏ជោគជ័យការងារអីក៏រីកចម្រើនដែរធ្វើអីធ្វើទៅអត់មានអីទេហើយការធ្វើដំណើរទៅទីជិតទីឆ្ងាយក៏មានសុខសុវត្ថិភាពទាំងទៅទាំងមកអត់មានអីដែលជាការរាំងស្ទះអត់មានអីដែលជាការព្រួយបារម្ភខ្លាចមានគ្រោះថ្នាក់កើតឡើងឬក៏គេហៅថាអសន្តិសុខសុវត្ថិភាពអីទេអត់មានទេគឺថារលូនសម្រាប់ការធ្វើដំណើរចំពោះការធ្វើដំណើរបើនិយាយពីបញ្ហាសុខភាពលោកអ្នកដែលកើតឆ្នាំជូតអូឆ្នាំមមីគឺល្អណាស់អត់មានឈឺគ្រុនអីទេនៅថ្ងៃស្អែកនេះប៉ុន្តែទោះបីជាយ៉ាងណាក៏ត្រូវគិតពីសុខភាពផងដែរហើយបើនិយាយពីបញ្ហាស្នេហាវិញគឺអ្នកកើតឆ្នាំមមីនៅស្អែកនេះគឺមានការប្រុងប្រយ័ត្នបន្តិចចំពោះពាក្យសម្ដីកាយវិការចេញមកគេលោនិយាយទៅវាអត់សមរម្យគេលោនិយាយទៅវាអត់សូវល្អមានការប្រកែកប្រកាន់មានការខ្លាំងខ្លាអញ្ចឹងយើងត្រូវត្រៀមចិត្តត្រៀមគំនិតអត់អោនអធ្យាស្រ័យគេលោយើងនិយាយទៅវាអត់សមរម្យគេលោយើងនិយាយទៅវាអត់ជោគជ័យយើងគិតថាល្អប៉ុន្តែនិយាយចេញទៅអ្នកស្ដាប់គេថាមិនល្អគេខឹងយើងអញ្ចឹងយើងប្រយ័ត្នប្រយែងពាក្យសម្ដីទៅលើយ៉ាងណាកុំឲ្យមានការឈ្លោះគ្នាណាអត់ធ្មត់ឲ្យច្រើនបន្តិចទៅអញ្ចឹងមមីរាសីមធ្យមលេខសំណាង388ពណ៌សំណាងពណ៌ទឹកត្រួតល្អប្រសើរគ្រប់យ៉ាងប៉ុន្តែទាស់តែម្យ៉ាងទេរឿងរាយស្នេហាប្រយ័ត្នពាក្យប្រយ័ត្នសម្បីកុំឲ្យឈ្លោះគ្នាកាលណាទៅឈ្លោះគ្នាវាខាតលៀបកាលណាទៅឈ្លោះគ្នាវាខាតប្រយោជន៍ណាខាត់សពខាត់គ្រប់អីអញ្ចឹងកុំឆ្លោះគ្នាអីណាកូនចៅណាជូនពររីចម្រើនជូនពរជោគជ័យជូនពរសំណាងល្អបាទអរគុណអរគុណណាអ្នកកើតឆ្នាំមមីអញ្ចឹងកុំភ្លេចណាខមមិនលេខ388 share នៅវីដេអូគ្រូមហាជុំដាក់លេខ388ដូចគ្នាបន្តមកទៀតយើងដល់ឆ្នាំមមែហើយណាបាទដល់ឆ្នាំមមែហើយមមែនៅថ្ងៃស្អែកនេះកូនចៅដែលកើតនៅឆ្នាំមមែខ្ញុំចូលរួមអបអរសាទរបៃសារីសីឆ្នាំមមែគឺឡើងខ្ពស់ត្រដែតគឺឡើងខ្ពស់ត្រដែតណាបាទឡើងខ្ពស់ត្រដែតមមែឡើងខ្ពស់ត្រដែតលេខសំណាងគឺលេខ988ពណ៌សំណាងគឺពណ៌ផ្កាឈូកឆ្នាំមមែរាសីឡើងខ្ពស់ត្រដែតពណ៌សំណាងគឺពណ៌ផ្កាឈូកលេខសំណាង988អញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំមុំម៉ែដែលមានរាសីខ្ពស់ត្រដែតនោះសូមឲ្យលោកអ្នកខមមិនលេខសំណាងគឺលេខ988ពណ៌សំណាងគឺពណ៌ផ្កាឈូកនៅថ្ងៃស្អែកនេះកូនចៅប្រុសស្រីដែលកើតនៅឆ្នាំមុំម៉ែគឺលោកអ្នកគេហៅថាមានអ្វីអ្វីរលូនលក់ដូររកស៊ីប្រកបមុខរបរកិច្ចការប្រចាំថ្ងៃសម្រាប់លោកអ្នកនៅថ្ងៃស្អែកនេះគឺថាប្រសើរថ្លៃថ្លាអត់មានបញ្ហាអីរាំងស្ទះទេហើយក៏អត់មានសេះសល់ខាតបង់លុយកាក់ទ្រព្យសម្បត្តិអីដែរបែរថាលក់ដាច់ហើយក៏រកស៊ីមានបានត្រជាក់ត្រជុំទៅធ្លាប់លក់ប្រវរមួយឆ្នាំលក់ពីម៉ោង7ដល់ម៉ោង10ប៉ុន្តែស្អែកនេះលៀបចូលអ្នកកើតឆ្នាំមួយម៉ែលក់ប្រវរអស់តាំងពីម៉ោង8សល់ពេលដើរលេងធ្វើណេះធ្វើនោះទៀតឬមួយក៏
យើងមានលៀបមានជ័យអីចឹងទៅតាមរយៈការងាររបស់យើងគេពឹងពាក់យើងឲ្យជួយឲ្យធ្វើអីមួយឲ្យគេទៅហើយគេឲ្យសហួយសាំងសហួយអីយើងយើងក៏ទទួលយកនៅអ្វីដែលជាការលៀបជ័យរបស់យើងជុំវិញរឿងរ៉ាវលក់ដូររកស៊ីការធ្វើដំណើរទៅទីជិតទីឆ្ងាយលោកអ្នកដែលកើតនៅឆ្នាំមួយម៉ែហ្នឹងគឺសុវត្ថិភាពណាអត់មានអីទេបាទរលូនអត់មានលេខអត់ឃើញគ្រោះលេខអត់មានឃើញបញ្ហាអីទេសុខភាពល្អប្រសើរអត់ឈឺអត់គ្រុនអីទេអត់មានឈឺគ្រុនអីទេសុខភាពហើយបើនិយាយពីស្នេហាក៏ផ្អែមល្ហែមល្អុកល្អឿនរលូនជាមួយគ្នាដែរណាអត់មានអីដែលជាការរាំងស្ទះហើយក៏អត់មានអីដែលជាបញ្ហាធ្វើឲ្យយើងព្រួយបារម្ភធ្វើឲ្យយើងពិបាកអីដែរអញ្ចឹងសរុបមកវិញលោកអ្នកដែលកើតនៅឆ្នាំមមែរាសីឡើងខ្ពស់តដែតលេខសំណាង988ពណ៌សំណាងសម្រាប់លោកអ្នកដែលកើតឆ្នាំមមែហ្នឹងពណ៌ផ្កាឈូកអញ្ចឹងអ្វីក៏ជោគជ័យអ្វីក៏រីកចម្រើនដែរជូនពរជូនជ័យដល់លោកអ្នកដែលកើតនៅឆ្នាំមមែហ្នឹងសូមឲ្យបានសម្រេចដូចសេចក្តីបំណងពងប្រាថ្នាសូមឲ្យមានលាភសូមឲ្យមានជ័យសូមឲ្យប្រាថ្នានៅកិច្ចការអីបានដូចបំណងណាចាប់ពីពេលនេះម៉ោងនេះនាទីនេះតរៀងទៅសូមជូនពរណាកូនចៅណាដែលកើតឆ្នាំមមែកុំភ្លេចខមមិនលេខ988share នៅវីដេអូលោកគ្រូមហាជុំដាក់លេខ988ហេងហេងជោគជ័យទាំងអស់គ្នាឆ្នាំមមែបន្តមកទៀតខ្ញុំសូមទស្សន៍ទាយជូនដល់លោកអ្នកដែលកើតនៅឆ្នាំវកឆ្នាំវករាសីលោកអ្នកដែលគឺមិនសូវល្អប្រមាណទេស្រុតចុះបាទស្រុតចុះណាបាទស្រុតចុះតិចហើយមមែលេខសំណាង987ណាកូនចៅកើតឆ្នាំមមែខមមិនលេខ987ទៅណាខមមិនលេខ987 share វីដេអូលោកគ្រូដាក់លេខ987ខមមិន987 share ដាក់លេខ987ឆ្នាំវោករាសីស្រុតចុះពណ៌សំណាងពណ៌ផ្កាតវៃព្រៃអញ្ចឹងលោកអ្នកដែលកើតឆ្នាំវោកណាខមមិនលេខ987 share នៅវីដេអូលោកគ្រូមហាជុំដាក់លេខ987សម្រាប់លោកអ្នកដែលកើតនៅឆ្នាំវោកអញ្ចឹងរាសីស្រុតចុះបន្តិចហើយប៉ុន្តែយើងមានលេខសំណាងគឺ987ពណ៌សំណាងពណ៌ផ្កាតវៃព្រៃអញ្ចឹងយើង share ទៅអ្នកកើតឆ្នាំវើក share ទៅ share ដាក់លេខ987ទៅណាបាទពណ៌សំណាងពណ៌តវៃព្រៃនៅថ្ងៃស្អែកនេះការងារលក់ដូររកស៊ីរបស់យើងគឺអត់សូវបានផលចំណេញច្រើនប្រមាណទេមានការខាតបង់មួយចំនួនណាមានការខាតបង់មួយចំនួនឆ្នាំវើអត់សូវល្អប្រមាណទេមានការខាតបង់ណាការងារលក់ដូររកស៊ីប្រចាំថ្ងៃនឹងអត់រលូនទេខាតបង់ទៀតហើយបើនិយាយពីការធ្វើដំណើរអត់អីទេសុវត្ថិភាពណាទៅមកអីទៅបានបើនិយាយពីសុខភាពមិនសូវល្អប្រមាណទេមានការមិនសូវស្រួលខ្លួនវិលមុខឈឺស្កាត់អីមួយចំនួនអញ្ចឹងទៅបាទហើយបើនិយាយពីបញ្ហាមួយទៀតរឿងរ៉ាវស្នេហាក៏អត់សូវត្រូវគ្នាដែរអុកលឿនដែររៀងពាក់មុខយកដាក់គ្នាហើយអញ្ចឹងឆ្នាំវោកខ្ញុំសូមឲ្យកូនចៅសិស្សគុណដែលកើតនៅឆ្នាំវោកហ្នឹងខមមិនលេខ987ហើយក៏ share នៅវីដេអូលោកគ្រូមហាជុំដាក់លេខ987ដូចគ្នាទៅហើយពណ៌សំណាងគឺពណ៌ផ្កាតបៃព្រៃណាលោកអ្នកឆាប់ comment ហើយនឹង share ទៅជោគជ័យរីកចម្រើនហើយប៉ុន្តែត្រូវប្រយ័ត្នណាប្រយ័ត្នទាំងការងាររកស៊ីប្រយ័ត្នទាំងសុខភាពប្រយ័ត្នទាំងស្នេហាណាវាអាចប៉ះទង្គិចគ្នាឬមួយក៏វាមានរឿងរ៉ាវណាមិនល្អកើតឡើងនៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃរបស់យើងនៅថ្ងៃស្អែកប៉ុន្តែទោះបីជាយ៉ាងណា
លោកអ្នកបានខមមិនលេខសំណាងហើយលោកអ្នកក៏ទទួលបានលាភជ័យជោគជ័យរីកចម្រើនហេងហេងសម្រាប់ជីវិតរស់នៅប្រចាំថ្ងៃរបស់យើងហើយប៉ុន្តែយើងត្រូវតែខមមិនលេខសំណាងទៅឲ្យមានការប្រុងប្រយ័ត្នបន្ថែមទៀតទៅណាលេខ987ពណ៌សំណាងគឺពណ៌ផ្កាត្បៃព្រៃរាសីគឺមិត្តឈុំណាកូនចៅណាបាទអរគុណណាបាទហើយបន្តមកទៀតគឺលោកអ្នកដែលកើតនៅឆ្នាំរកាឆ្នាំរការាសីប្រចាំរការាសីឡើងខ្ពស់ត្រដែតសម្រាប់ថ្ងៃស្អែកនេះរាសីឡើងខ្ពស់ត្រដែតពណ៌សំណាងពណ៌ខ្មៅលេខសំណាង508លេខសំណាង508ណាអញ្ចឹងឆ្នាំរការាសីប្រចាំថ្ងៃអង្គារ២រាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតណាសម្រាប់ឆ្នាំរកាបាទលេខសំណាងគឺលេខ580ពណ៌សំណាងគឺពណ៌ខ្មៅឆ្នាំរកានៅថ្ងៃស្អែកនេះការងារលក់ដូររកស៊ីកិច្ចការងារអ្វីអ្វីគ្រប់យ៉ាងប្រចាំថ្ងៃរបស់លោកអ្នកគឺសិតសឹងតែជាការងារល្អសិតសឹងតែជាការងារដែលមានលាភមានជ័យហើយក៏ជាការងារដែលល្អប្រសើរថ្លៃថ្លាសម្រាប់លោកអ្នកដែរដែលកើតនៅឆ្នាំរកានឹងបែរថាជោគជ័យគ្រប់យ៉ាងជោគជ័យគ្រប់ភារកិច្ចធ្វើអីក៏ជោគជ័យធ្វើអីក៏អត់មានបរាជ័យដែរលក់ដូរដាច់រកស៊ីមានបានជោគជ័យគ្រប់យ៉ាងការធ្វើដំណើរទៅទីជិតទីឆ្ងាយអ្នកកើតឆ្នាំរកាក៏មានភាពសុវត្ថិភាពដែរទាំងទៅទាំងមកអត់មានបញ្ហាអីរាំងស្ទះទេសុខភាពល្អប្រសើរថ្លៃថ្លាណាស់អត់មានឈឺគ្រុនអីទេហើយបើនិយាយពីរឿងស្នេហាក៏មានភាពផ្អែមល្ហែមជាមួយគ្នាដែរអញ្ចឹងជោគជ័យរីកចម្រើនហើយក៏សមប្រកបគ្រប់យ៉ាងទាំងអស់នៅអ្វីដែលយើងពងប្រាថ្នាសម្រាប់លោកអ្នកដែលកើតឆ្នាំរកាអញ្ចឹងសូមខមមិនលេខសំណាង580ពណ៌សំណាងគឺពណ៌ខ្មៅអញ្ចឹងខមមិន580ឲ្យអ្នកឆ្នាំរកានឹងជួយ share វីដេអូម្នាក់មួយម្នាក់មួយផងដើម្បីយកលៀបយកជ័យណាអញ្ចឹងជូនពរជូនជ័យឲ្យមានលៀបមានជ័យសំណាងល្អហេងហេងគ្រប់ប្រការទាំងអស់បាទបន្តមកទៀតខ្ញុំសូមទូទាយជូនដល់កូនចៅដែលកើតនៅឆ្នាំចវិញម្ដងចរាសីប្រចាំថ្ងៃអង្គារស្អែកនឹងគឺយ៉ាងម៉េចទៅគឺមិត្តឈុំដូចគ្នាលេខសំណាងគឺលេខ177ពណ៌សំណាងគឺពណ៌កាគីណាបាទអញ្ចឹងឆ្នាំចលេខសំណាងគឺ177ពណ៌សំណាងគឺពណ៌កាគីរាសីមិត្តឈុំលោកអ្នកដែលកើតឆ្នាំចសូមឲ្យលោកអ្នកខមមិនលេខ117แชร์នៅវីដេអូលោកគ្រូដាក់លេខ117នោះកូនចៅនឹងមានលាភកូនចៅនឹងមានជ័យហើយកូនចៅប្រាថ្នានៅកិច្ចការអីគឺបានសំប្រកបដោយបំណងដែលយើងប៉ងប្រាថ្នាគឺយើងមានលៀបគឺយើងមានជ័យគឺយើងហេងហើយក៏យើងសុខចម្រើនហេងហេងនៅក្នុងជីវិតរបស់យើងដែរបាទអត់អីទេការធ្វើដំណើរទៅទីជិតទីឆ្ងាយលោកអ្នកដែលកើតនៅឆ្នាំចោគឺសុខភាពអត់មានបញ្ហាអីទេបញ្ហាសុខភាពរៀងមិនសូវល្អទេថ្ងៃស្អែកនេះរៀងប្រុងប្រយ័ត្នបន្តិចទៅណាសុខភាពណាកូនចៅណាដែលកើតឆ្នាំចោប្រយ័ត្នសុខភាពរឿងរ៉ាវស្នេហាគឺអត់អីទេធម្មតាផ្អែមក៏មិនផ្អែមប្រៃក៏មិនប្រៃល្វីងក៏មិនល្វីងមិនថាធម្មតារសជាតិបែបម៉េចនៅប៉ុណ្្នុងណាអត់មានផ្អែមជាងមុនអត់មានអាក្រក់ជាងមុនអីទេអត់ទេគឺថាល្អប្រសើរថ្លៃថ្លាណាស់អញ្ចឹងត្រឡប់មកវិញឆ្នាំចរាសីមជ្ឈុំលេខសំណាង177ពណ៌សំណាងពណ៌កាគីអញ្ចឹងលោកអ្នកមានលៀបលោកអ្នកមានជ័យហេងហេងណាខមមិន177ទៅแชร์វីដេអូគ្រូដាក់177ទៅល្អជោគជ័យហើយក៏រីកចម្រើនដូចគ្នាណាកូនចៅណាសម្រាប់លោកអ្នកដែលកើតនៅឆ្នាំចរ
យើងបិទបញ្ចប់រាសីលោកអ្នកដែលកើតឆ្នាំចត្រឹមប៉ុណ្្នឹងយើងបន្តទៀតសម្រាប់លោកអ្នកដែលកើតនៅឆ្នាំកុលឆ្នាំកុលគឺជាឆ្នាំកូនពៅគេបាទហើយក៏យើងមិនទាន់ដឹងអំពីរាសីរបស់យើងនៅថ្ងៃស្អែកដែរអញ្ចឹងរងចាំស្ដាប់ទៅលោកគ្រូមហាជុំនឹងជំរាបជូនលោកអ្នកតែម្ដងអត់មានលាក់លៀមអីទេឆ្នាំកុលរាសីឡើងខ្ពស់ត្រដែតបាទរាសីឡើងខ្ពស់ត្រដែតហើយក៏ពណ៌សំណាងគឺពណ៌ប្រផេះចំណែកឯលេខសំណាងគឺលេខ217បាទគឺលេខ217លោកអ្នកដែលកើតនៅឆ្នាំកុលលេខសំណាងគឺលេខ277អសំទោសគឺលេខ217លេខសំណាងគឺលេខ217ពណ៌សំណាងគឺពណ៌ប្រផេះឆ្នាំកុលលេខសំណាង217ពណ៌សំណាងពណ៌ប្រផេះកិច្ចការងារប្រចាំថ្ងៃរបស់លោកអ្នកនៅថ្ងៃស្អែកនេះគឺរលូនហើយជោគជ័យរីកចម្រើនលក់ដូរដាច់មានលាភមានជ័យមានភាពពលឺហូរចូលមកគ្រប់ទិសទីពីទិសខាងលិចទិសខាងកើតទិសខាងជើងទិសខាងត្បូងក្រែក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 ធ្វើឲ្យយើងសប្បាយចិត្តរីករាយនឹងប្រកបរបរអាជីវកម្មរបស់យើងលក់ដូរដាច់ខ្លាយទៅជាអ្នកមានការធ្វើដំណើរទៅទីចិត្តទីឆ្ងាយសម្រាប់លោកអ្នកដែលកើតនៅឆ្នាំកុលហ្នឹងក៏អត់មានអីដែរសុវត្ថិភាពណាបាទសុវត្ថិភាពទាំងទៅទាំងមកមិនត្រឹមតែដើរលេងកំសាន្តទេអាចទៅរលួយបានទៀតជាមួយដំណើរនឹងណាបាទបន្តមកទៀតខ្ញុំសូមទស្សន៍ទាយនិយាយអំពីសុខភាពសុខភាពក៏ល្អប្រសើរដែរអត់មានឈឺគ្រុនអត់មានបញ្ហាអីទេល្អជោគជ័យហើយបើនិយាយពីរឿងរ៉ាវស្នេហាបើទោះបីជាមានភាពរកម្មរកុសជាមួយគ្នាច្រើនតិចក៏ដោយក៏អាចត្រូវរើគ្នាវិញហើយមានចេះការអត់អន់ជាស្រ័យគ្នាដែរប៉ុន្តែលេខកូនទាំងពីរបាទលេខកូនដែលកើតឆ្នាំចនេះសូមឲ្យមានការអត់ធ្មត់បន្តិចទៅកុំច្រឡោតតោតទងហើយកុំខឹងច្រើនពេកណាបាទគេលោវាមានរឿងមិនល្អអញ្ចឹងសូមឲ្យលោកអ្នកដែលកើតនៅឆ្នាំចសំទោសឆ្នាំកុលកូនបើគេនឹងសូមឲ្យមានលាភសូមឲ្យមានជ័យណាសូមឲ្យប្រាថ្នានៅអ្វីបានដូចបំងផងប្រាថ្នាសូមឲ្យខមមិនលេខ217ស៊ែរវីដេអូគ្រូមហាជុំដាក់លេខ217ដែរអញ្ចឹងលោកអ្នកមានលៀបលោកអ្នកមានជ័យហើយលោកអ្នកធ្វើអីក៏បានដូចបំងផងប្រាថ្នាណាកូនចៅណាសុខចម្រើនរីករាយហេងហេងទាំងអស់គ្នាហើយក៏ជោគជ័យទាំងអស់គ្នាលោកអ្នកដែលកើតនៅឆ្នាំកុលសូមខមមិនលេខសំណាង217ទៅស៊ែរវីដេអូលោកគ្រូដាក់លេខ217ទៅអញ្ចឹងកូនចៅមានលៀបកូនចៅមានជ័យកូនចៅប្រាថ្នានៅកិច្ចការអីគឺបានដូចបំងផងប្រាថ្នាណាបាទពីថ្ងៃស្អែកទៅអញ្ចឹងនៅរាត្រីនេះការទស្សន៍ទាយនៅខែឆ្នាំទាំង12សម្រាប់កូនចៅសិស្សគុណដែលកើតនៅក្នុងឆ្នាំជូតឆ្លើយខាលថោះរោងម្សាញ់មមីមមែរោគរកាចរកុលក៏បានដល់ទីបញ្ចប់ដែរអញ្ចឹងសូមជូនពរជូនជ័យដល់កូនចៅប្រុសស្រីទាំងអស់ដែលកើតនៅឆ្នាំ